គឺខ្យងខ្មែរមិនមែនខ្យងខ្មែរខ្យងថៃទេគឺខ្យងខ្មែរទាំងពីរកន្លែងមាត់វាហ្នឹងណាពុកម៉ែបងអូនកន្លែងស្ទះមាត់វាហ្នឹងគឺវាហើយសម្រាប់សបកវាវិញគឺរឹងណាស់ហើយមើលរូបរាងវាគឺពេញលេញពុកម៉ែបងអូនមើលច្បាស់ខ្យងខ្មែរយើងណាមានខូចខូចជ្រៅហើយនិយាយទៅគ្រាន់កលេចមកគឺខុសគ្នាហ្មងណាខុសគ្នាដាច់និយាយទៅថាវាអត់មានច្រឡំគ្នាអត់មានខូចទេវីដេអូមុនពុកម៉ែបងអូនអាចមើលមួយសារទៀតថារូបរាងខ្យងថៃបែបម៉េចរូបរាងខ្យងខ្មែរបែបម៉េចហើយបើថាខ្យងថៃវិញដើរជន់ចោលរើបានតែប៉ុណ្្នឹងទេរើបានចងពីរនេះបាន2គីឡូ3គីឡូហ្នឹងដើរសង្កថាមួយស្រែហ្នឹងចូល100គីឡូបាត់ហើយខ្យងថៃកន្លែងខុសគ្នាហ្នឹងកន្លែងនេះរើ4 10ស្រែហើយរឹងណាស់តាមស្រួលហ្នឹងមុតដៃដូចឡាមអញ្ចឹងវីដេអូនេះគឺខ្ញុំបង្ហាញពីខ្យងខ្មែរណាពុកម៉ែបងអូនបើថាយើងខ្លាចច្រឡំនេះយើងមើលកន្លែងនេះនេះកន្លែងនេះណាដែលពុកម៉ែត្រូវតែសង្កេតមើលចំណុចដែលខុសខ្យងខ្មែរគឺវាមានរូបរាងបែបហ្នឹងហើយមួយទៀតគឺសបកវារឹងហ្នឹងហើយបងអូនអើយដោយសារវីដេអូវគ្គមុនខ្ញុំផុសនិយាយពីខ្យងខ្មែរនិងខ្យងថៃខុសគ្នានៅត្រង់ណាហ្នឹងហើយសម្រាប់វីដេអូមុនខ្ញុំផុសទៅគឺចង់និយាយពីរូបរាងនៃខ្យងថៃដែលខុសជាមួយនឹងរូបរាងខ្យងខ្មែរយើងមិនដោយសារមានបងប្អូនយើងមួយចំនួនគាត់អត់ទាន់ស្គាល់ថាខ្យងថៃរូបរាងមិនខ្យងខ្មែររូបរាងមិនបើខ្យងដូចតែគ្នាហ្នឹងតែតាមពិតអត់ទេរូបរាងវាបើយើងយកមកផ្គប់គ្នាហ្មងគឺវាខុសគ្នាដាច់ស្រឡះហើយសម្រាប់ខ្យងខ្មែរវិញណាគឺចាំតិចទៀតខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនឲ្យមើលដោយសារអញ្ចេះពុកម៉ែបងប្អូនមួយចំនួនគាត់នៅតែឆ្ងល់គាត់ថាអត់ខ្យងដូចតែគ្នាអត់មានណាខ្យងថៃខ្យងខ្មែរហូបដូចតែគ្នាចាហូបដូចតែគ្នាអញ្ចឹងខ្យងដូចតែគ្នាទេប៉ុន្តែដោយសារខ្យងថៃនេះគឺវាទៅតែចូលមកក្រោយហើយវាមានសំបីតែពណ៌សវលវាក៏ខុសជាមួយនឹងខ្យងខ្មែរយើងហើយពងវាក៏ខុសគ្នាដែរហើយសម្រាប់ខ្យងថៃគឺអ្នកខ្លះគាត់ហូបទៅរាកអញ្ចឹងដល់ហើយបានពួកគាត់មកប្រាប់ខ្ញុំថាខ្យងហ្នឹងគឺគេហូបបានដែរប៉ុន្តែគេហូបបានតែក្បាលតែឥឡូវខ្ញុំមកបញ្ជាក់ពុកម៉ែបងប្អូននឹងខ្យងខ្មែរម្ដងថាខ្យងខ្មែររូបរាងម៉េចហើយដូចម្ដេចដែលថាខ្យងខ្មែរនិងខ្យងថៃណាពុកម៉ែបងប្អូននេះខ្យងពីរនេះគឺខ្យងខ្មែរណាមិនមែនខ្យងខ្មែរខ្យងថៃទេគឺខ្យងខ្មែរទាំងពីរមូលហេតុដែលខ្ញុំថាខ្យងខ្មែរខ្យងថៃខុសគ្នាហ្នឹងពុកម៉ែបងប្អូនកាលវីដេអូមុនខ្ញុំធ្លាប់បានស៊ូមឲ្យពុកម៉ែបងប្អូនមើលថាកន្លែងខុសគ្នាហ្នឹងកន្លែងនេះកន្លែងមាត់វាហ្នឹងណាពុកម៉ែបងប្អូនកន្លែងស្ទះមាត់វាហ្នឹងគឺវាមានខូចខូចជ្រៅហើយនិយាយទៅគ្រាន់កលេចមកគឺខុសគ្នាហ្មងណាខុសគ្នាដាច់ពុកម៉ែបងប្អូនមើលច្បាស់ខ្យងខ្មែរយើងណាអត់មានខូចទេហើយសម្រាប់សបកវាវិញគឺរឹងណាស់ណារឹងហើយមើលរូបរាងវាគឺពេញលេញហើយនិយាយទៅថាវាអត់មានច្រឡំគ្នាសម្រាប់អ្នកដែលគាត់អាចចំណាំបានណាបើថាយើងខ្លាចច្រឡំនេះយើងមើលកន្លែងនេះឥឡូវខ្យងនេះមួយទៀតខ្យងខ្មែរដូចគ្នានេះកន្លែងនេះណាដែលពុកម៉ែត្រូវតែឲ្យគេសង្កេតមើលចាសង្កេតមើលចំណុចដែលខុសណាដោយសារខ្ញុំអត់បានយកខ្យងថៃយកមកផ្គុំចូលគ្នាឲ្យមើលអញ្ចឹងវីដេអូមុនពុកម៉ែបងប្អូនអាចមើលមួយសារទៀតថារូបរាងខ្យងថៃបែបម៉េចរូបរាងខ្យងខ្មែរបែបម៉េចអញ្ចឹងវីដេអូនេះគឺខ្ញុំបង្ហាញពីខ្យងខ្មែរណាពុកម៉ែបងប្អូនខ្យងខ្មែរគឺវាមានរូបរាងបែបហ្នឹងហើយមួយទៀតគឺសបកវារឹងរឹងណាស់តាមស្រួលហ្នឹងមុតដៃដូចឡាមអញ្ចឹងណាពុកម៉ែបងប្អូនហើយនេះនេះបងប្រុសខ្ញុំគាត់ទៅទៅរាវមុនហ្នឹងឯណាបងហើយរើ4 10ស្រែហើយរើបានតែប៉ុណ្្នឹងទេរើបាន2គីឡូ3គីឡូហ្នឹងហើយបើថាខ្យងថៃវិញដើរជន់ចោលដើរសង្កថាមួយស្រែហ្នឹងចូល100គីឡូបាត់ហើយខ្យងថៃអញ្ចឹងតាមពិតខ្យងនេះណាពុកម៉ែបងប្អូននៅស្រែអត់កើតទេអានេះយើងរាវតាមអូតាមអូវាទឹកជ្រៅដល់ចឹងខ្យងយើងនៅទឹកជ្រៅហើយសម្រាប់ខ្យងថៃវិញវានៅទឹករាក់ខ្យងយើងនេះនៅទឹកជ្រៅពុកម៉ែបងប្អូននេះខ្យងណាអត់ច្រឡំគ្នាទេតិចបងពុកម៉ែបងមួយចំនួនថាគាត់អត់ស្គាល់អត់ទាន់ស្គាល់ថាខ្យងខ្មែរអាម៉េចខ្យងថៃអាម៉េចនេះខ្ញុំឲ្យមើលតាស្ទះកន្លែងមាត់វានេះទៅគឺដឹងហើយណាវាអត់មានអីត្រូវច្រឡំគ្នាទេសម្រាប់ខ្យងថៃកន្លែងស្ទះវានេះគឺខូចខូចនិយាយទៅខូចហ្មងណាពុកម៉ែបងអាច scroll មើលវីដេអូខ្ញុំដែលខ្ញុំផុសមុនហ្នឹងចាអរគុណ។